មិនលេងសើចមួយវិញអញ្ចឹង ចាឃើញវាវាទៅ ណែអ៊ំជួសសោះ ជួសទេនេះដើមដើមប៉ុណ្ណេះផ្លែ ចាណា ជួសលេងទៅហើយដាហែងឆ្លុបកាត់ហែងចោលទៅ គ្រូនឹងចាប់ដៃតម្លាក់កាមេរ៉ាងាកតម្លាក់ងាកតម្លាក់ចង់ដៃគាត់មិនណាលោកគ្រូហ៊ូហ៊ូហ៊ូលោកគ្រូនោះលោកគ្រូលើកពីលើមកទៅមកគ្រប់ដើមអញមើលនេះអ៊ំឃើញតាមវាក្រៀមអ៊ំវាបានចេញមកបន្តទៀតណា និយាយថាយើងដើរក្រោយចាយក្រោយទៅទៅខ្លះ មានឃើញណាស់ទេ ចាអត់ទេ អ៊ំលើកលើតោតាន់ តាន់ផង ស្រោម9ណា អូ តែអ្នករើហ្នឹងវាធ្លាប់រើខ្ញុំវាទៅរើគេវាចាំទីអ៊ំឯងទៅយូរមកគេណោះបោះតកលគេរើបានច្រើនច្រើនណាស់គេគេអាណា គេរើមុនទៅ ស្រោម ចាយអស់លុយមុន ស្រោម9គេដើមមុនគេចាយមុន ចាយមុនទៅ 23ដល់ក្រោយចាយក្រោយ ចាយដល់ខែ6ខែ7នេះ អ៊ំនិយាយមក អ៊ំចាយដល់ខែ6ខែ7ចាប់ដើមបាញ់ទៀតបាទ ចា អ៊ំនេះរើរើដល់ខែ6ខែ7ដើមបាញ់ទៀតបាទ កាត់ណាអ៊ំកាត់ណា កាត់ដើមអត់មានតបៅអីទេ បៅ កបៅតបៅ និយាយអត់ច្បាស់ហ្មងនេះ ដើមមកនេះវាថា នេះវាដោះខ្លួនឯងហ្មងនេះ ចាអាហ្នឹងដល់ឆ្នាំក្រោយកាត់ណែកនេះទៅ ចូលរើសបានមិនតិចណាផ្លែនេះមានទុំមានអីទៀតនេះនេះកាត់ដូចអ៊ំហ៎ដូចដែរមិនទេ តែហ្នឹងថាស្រឡះនោះ ដើមលោះនោះ ដើមលោះនោះតាខូចថាបន្ត និយាយត្រង់អញ្ចឹងខ្លាចដែរអីដែរឲ្យដឹងថាដែរ អ៊ំយកដើរចំហៀងខាងត្បូង មកអានោះ8ម៉ែត្រទៀតអត់ គ្រប់ដល់ដើម ហើយនឹងអាវាខុសគ្នា ចា អាខ្លះហាក់របស់ខ្ញុំនោះថែមលេងដុតថែមការ៉េម5ដើមអើទៅម៉ែនៅថាគេអត់ចេះលាបអីការ៉េមមកថានេះម៉ែនៅលាបការ៉េមហ៎អ៊ំ នេះឈុតអឺស្រីគុលនេះ ចានេះអ៊ំមួយគ្នាខ្ញុំសុំបញ្ជាក់បន្តិចអ៊ំស្រីគឺគាត់ប្រើប្រាស់ជីអ្នកគ្រូជំនាញ4ឆ្នាំហើយគាត់ទ្របបាតទាំងពីសាមបងបងអ្នកបាញ់ឲ្យអ៊ំដឹងណាអ៊ំណាបងណាតាំងពីការតុបតែងម៉េចក៏បងជួយតុបតែងម៉េចដែរមែនអត់ បាទបាទ អឺចុះពីមុនខ្ញុំចង់សួរបងដែរការបកអ៊ំអត់តន់ស្គាល់អ្នកគ្រូចាំទីរបស់គាត់ម៉េចយ៉ាងម៉េចដែរវាស៊ីខីយ៉ាងម៉េចដែរបងសម្បូរពួកសាល់អិតមិនដែរ នេះវាក់វាសត្វអត់ច្រើន បាក់និយាយហ្នឹងណាឥឡូវថាទៅសង្ហាទៅសង្ហាទៅអូដល់មួយទៀតទៅសង្ហាទៀតណា ចាក់ចាក់មក ចា ចាក់ អញ្ចឹង ចូល ខ្ញុំសូមបញ្ជាក់ថាពេលដែលបងបាញ់ឲ្យអ៊ំទី1បងដឹងពីការបាញ់ជីរបស់យើងគឺវាអត់ប៉ះពាល់សុខភាពរបស់បងទេមែនទេ បាទ ហើយអ៊ំទ្របពីបាទ្របបាតតាមយើងពីសាបងណា បាទ ប៉ុន្តែចន្ទីទុំហើយគាត់នៅតែមានការស្រេចគល់មែនទេបងណា បាទ ពីមុនគាត់ឲ្យស្រេចនៅភូមិនោះហ៎បងណា បាទ ចាឥឡូវនេះយើងមកស្រេចនៅ M21 ហើយ ចា ឆ្នាំហ្នឹងបងឃើញមិនចន្ បង ទីអ៊ំ ឃើញការខុសប្លែកនឹងយ៉ាងម៉េចដែរបង ខុសឆ្នាំទៅឆ្នាំ បាទច្រើន ខ្លាំងមែនតើអញ្ចឹងមិនមែនថាចន្ទីកាន់តែអាយុច្រើនកាន់តែថយផលទេបងណា បាទ លុះត្រាតែការថែទាំឲ្យយើងបានល្អដែរមែនទេបង បាទ ចាអញ្ចឹងបងគាត់ជាអ្នកបាញ់ឲ្យអ៊ំគឺគាត់ថាឆ្នាំនេះគឺផ្លែច្រើនកាន់តែច្រើន ឆ្នាំទៅគេផ្អាប់ខ្លាំងបងនេះ ឆ្នាំទៅគេផ្អាប់ខ្លាំងប៉ុន្តែអ៊ំមានបើមានមានអត់ចំណេញណាចំណេញណាបងណាចាយើងឃើញពាក់ប៉ក់ពាក់ប៉ក់មែនប៉ុន្តែមានណាមហាត់3ពោអា3តោន2តោនអឺ បានជាង3តោន ចាជា3តោននេះមហាត់នេះចាមហាត់ 20A នេះចាកន្លែងនោះទៅ4 2ហាត់វាបាន8វាបាន8តោនជាងអញ្ចឹងទៅអញ្ចឹងឥឡូវនេះខ្ញុំសូមបញ្ជាក់ចាការដែលយើងអុំស្រីគុលថ្ងៃនេះថ្ងៃទី15ខែ3 2025អញ្ចឹងបងបងម៉ាប់ឈ្មោះបងម៉ាប់ចឹងហ៎បងម៉ាប់ស្រោចអុំនៅក្នុងថ្ងៃទី10នោះចាថ្ងៃទី10នោះគាត់ស្រោចនៅភូមិហីអញ្ចឹងអុំមួយគ្នាណានេះខ្ញុំការខ្ញុំឲ្យកសិកររបស់យើងនៅក្នុងការស្រោចចាអញ្ចឹងអុំទ្របបាតពីសាហើយមែនទេអុំណាប៉ុន្តែយើងធ្វើម៉េចបានយើងត្រូវស្រោចទៀតព្រោះអុំដឹងថាចន្ទីផ្លែច្រើនគឺដើមវាធំហើយផ្លែច្រើនគាត់អត់ចង់ឲ្យដើមនឹងខ្សោយសុខភាពឯអុំណាចឹងយើងធ្វើឲ្យសុខភាពដើមរឹងមាំចន្ទីកាន់តែមួយឆ្នាំឡើងគឺកើនផលឡើងណាអ៊ំណាមិនថាចន្ទីដើមចាស់គឺចន្ទីអូបងស្ដាយទៀតអូមានអ្នកជួយស្ដាយចឹងល្អមែនតើចា ចាសាមដែរបោះចោលទៅ ចាខ្ញុំពិតជាអរគុណមែនតើចានេះណាណូនេះគឺខ្ញុំឲ្យលាយមកកំប៉ុងនឹងចូលហ្នឹងគឺវាបានជំរាបនៅក្នុងការជួយទៅដល់ការដែលចិញ្ចឹមបានល្អគឺរយៈពេលយូរបំផុត7ថ្ងៃឆាប់បំផុតគឺ យើងសូវស្រួល 3ថ្ងៃអញ្ចឹងលោកគ្រូយើងក្លុកសិនហី ទៅដាក់ អូយើងដាក់ណា ដាក់ ចាយើងដាក់ទៅចាំបងគាត់នេះហើយចានេះចាអ្នកគ្រូ ចាអ្នកគ្រូចាក់អញ្ចឹងទៅ យើងមកពណ៌ចឹង ចា ខ្មៅ ខ្មៅចា អើយកុំខ្វល់គេលេងលាក់ទេ លីលាក់ឲ្យអ៊ំបងគាត់ស្ដាយ ខ្ញុំខ្វល់ ស្ដាយគាត់ចេះតែអូយអ្នកគ្រូខ្ញុំចេះតែក្លុកឲ្យអ៊ំអើយខ្ញុំរកអ្នកដែលអញ្ចឹងហ៎ អ៊ំ បងល្អ មកអ៊ំចង់ពណ៌ខ្មៅ ចា ទិញលាក់ពណ៌ខ្មៅមកក្លុកមកខ្មៅ ចា នេះអា មកវិញថាឆ្នាំសត្វល្អិតម្ដងពណ៌នេះពណ៌ខាងមក គេដូរសមាសភាព មកពី ដូរសមាសភាព ពណ៌ឆ្នាំ បាទ ចាចា ទីមួយគេដូរសមាសភាពដែរ ឆ្នាំបងបាញ់ទៅវារៀងអឺ អត់មានសត្វល្អិត អ ផង ត់មានធ្វើឲ្យប៉ះពាល់ទៅលើបងហើយនឹងសត្វល្អិតដែលវាមកច្រើនទេបងណាចាព្រោះរបស់យើងវាកាត់បន្ថយពពួកសត្វល្អិតទាំងឡាយចាអញ្ចឹងបងបាក់ចូលហើយហើយទីទៀតបងនឹងស្រោចគល់នេះចន្ទីរបស់អ៊ំអ៊ំ21គឺស្វាយចន្ទីអាយុប៉ុន្មានឆ្នាំអ៊ំអានេះ 11 11ឆ្នាំចន្ទីដើមអាយុ11ឆ្នាំអញ្ចឹងឆ្នាំនេះបងម៉ាប់គាត់ថានឹងប្រពន្ធគាត់ថាអូយអ៊ំគ្រប់ទឹក5កន្លែងនេះ ច្រើនជាងរាល់តែឆ្នាំ តែជាងខ្ញុំមកមើលក៏ខ្ញុំដឹងដែរ ចាមួយឆ្នាំប្លែកបន្តិចមួយឆ្នាំប្លែកបន្តិចចូលឆ្នាំទី4លេងប្លែកខ្លាំងហ្មង ឆ្នាំទៅខ្ញុំដើរ ចា មកអត់កម្លាំងដែរហ្នឹង ចា ប៉ុន្តែគ្រាន់ថាតិចតិចច្រើនមកគាត់ ច្រើនរបស់អ៊ំដែរអ៊ំ មួយមុំទៅច្រើនចេះទៀត ចានំច្រើនចេះទៀតមិនទៅ មើលទៅនោះមើលក្របសាច់ អេដាណេអេដាណេ អៀនអៀនគ្រូអីចឹង អូអៀនអ្នកគ្រូបានដាណេ អៀនល្អមុំ ចាចឹងបងគាត់ចាប់ផ្ដើមស្រោចចឹងបងស្រោច